ជាទីមេត្រីស្កតថ្នោតកំពង់ស្ពឺដែលជាតំណែងសម្គាល់ភូមិសាស្ត្រ GI ស្កតថ្នោតកំពង់ស្ពឺដែលជាតំណែងសម្គាល់ម៉ាកភូមិសាស្ត្រ GI ទទួលបានការបញ្ជាទិញច្រើនពីទីផ្សារអន្តរជាតិខណៈសមាគមនៅតែគ្មានលទ្ធភាពផលិតគ្រប់តាមតម្រូវការនៅឡើយដោយសារខ្វះកម្លាំងពលកម្មនេះបើតាមការលើកឡើងរបស់លោកសំសរឿនប្រធានសហគមន៍ស្កតថ្នោតខេត្តកំពង់ស្ពឺប្រាប់បណ្ដាញព័ត៌មានប្រញ្ញូ លោកបានដឹងថាបន្ទាប់ពីស្កតថ្នោតកំពង់ស្ពឺចុះបញ្ជីនៅសហភាពអឺរ៉ុបថៃនិងវៀតណាមរួចមកទីផ្សារស្កតថ្នោតកំពង់ស្ពឺកាន់តែទូលំទូលាយដែលកន្លងមកនេះបាននាំចេញទៅ15ប្រទេសក្នុងតំបន់អាស៊ីនិងអឺរ៉ុបឥឡូវនេះក្រុមហ៊ុនពាណិជ្ជកម្មទីផ្សារស្កតថ្នោតគឺទូលំទូលាយមែនទែនហ្មងតែដោយឡែកតែផលិតករយើងដែលគាត់ផលិតអត់ទាន់គ្រប់នៅគោលដៅតម្រូវការរបស់ក្រុមហ៊ុនមួយមួយណាជាក់ស្ដែងដោយក្រុមហ
លោកស្រាតែកងស្រាជាមួយខាងយើងអ្នកស្រាតតែយើងគ្រប់គងឲ្យគាត់បានប្រមាណអញ្ចឹងហ្នឹងតែប្រធានបានជួបបញ្ហាហ្នឹងទីផ្សារស្ករឆ្នាំនេះបើនិយាយទៅតាំងពីចុះបញ្ជីនៅសហគមន៍អឺរ៉ុបមកនិងថៃនិងវៀតណាមយើងចុះបញ្ជីនៅ3ប្រទេសហ្នឹងហើយអឺរ៉ុបនិងថៃវៀតណាមក្រោយពីចុះបញ្ជីមកឃើញថាចង្វាក់ទីផ្សារស្ករហ្នឹងគឺឡើងខ្ពស់ហ្មងគឺបញ្ហាទីផ្សារมันខ្វះទេខ្វះផលិតផលទៅវិញបើតាមតែពួកគាត់ផលិតវាបានច្រើនហើយក៏ប៉ុន្តែវាមានកសិករមួយចំនួនគាត់អត់ចង់ផលិតអាស្ករនាំចេញគាត់ផលិតអាស្ករលក់ក្នុងស្រុកអាស្ករគាត់ទុកក្នុងស្រុកប្រភេទស្ករសាច់លោកបន្តថានៅឆ្នាំ2021នេះសមាគមផលិតបានប្រមាណជា200តោនប្រភេទស្ករស្រីដៀលនិងស្ករ GI សម្រាប់គ្រប់គងក្នុងស្រុកនិងសម្រាប់ធ្វើការនាំចេញនៅឆ្នាំ2022ខាងមុខនេះក្រុមហ៊ុនមួយចំនួនបានដាក់ការបញ្ជាទិញពីសមាគមបានចិត100តោនហើយសម្រាប់ការនាំចេញនៅឆ្នាំក្រោយនេះក្រុងពង្រីកទីផ្សារបន្ថែមទៅប្រទេសចិនម៉ាឡេស៊ីនិងស្វីសខណៈដែលកន្លងមកនាំចេញទៅចិននិងម៉ាឡេស៊ីមានចំនួនតិចតួចនៅឡើយអាចបរិយាបានហើយពីព្រោះយើងទៅមកដល់ថ្មីថ្មីនេះឥឡូវហ្នឹងគឺខាងស្ថានទូតនៅម៉ាឡេស៊ីស្នើសុំសេមផលហ្នឹងយកទៅតាំងពីព័ត៌បង្ហាញនៅម៉ាឡេស៊ីហើយនឹងយើងឲ្យកត្តាប័ណ្ណទៅមួយចំនួនទៀតទីផ្លេតហ្នឹងដើម្បីដាក់ទៅម៉ាឡេស៊ីនិងទៅចិនបន្ថែមទៀតហើយនឹងយើងទៅស្នៅបើតាមប្រធានសមាគមស្ករត្នោតកំពង់ស្ពឺរូបនេះបច្ចុប្បន្ននេះសមាជិករបស់សមាគមដែលកំពុងផលិតស្ករសម្រាប់នាំចេញមានចំនួន150គ្រួសារដោយសារតែតម្រូវការទីផ្សារច្រើនសមាគមនឹងពង្រីកផលិតកម្មដោយគ្រោងបង្កើនចំនួនសមាជិកឱ្យបាន250នាក់ដើម្បីផលិតស្ករតាមកិច្ចសន្យារបស់សមាគមនិងក្រុមហ៊ុនចំពោះតម្លៃវិញនៅឆ្នាំនេះកើនឡើងដល់7000រៀលក្នុង1គីឡូក្រាមលើឆ្នាំមុន200រៀលដែលកសិករទទួលបានតែតម្លៃ6800រៀលក្នុង1គីឡូស្ករត្នោតកំពង់ស្ពឺត្រូវបានទទួលស្គាល់ជាផលិតផលសម្គាល់ម៉ាកភូមិសាស្ត្រ GI កាលពីឆ្នាំ2010និងបានចុះបញ្ជីសម្គាល់ភូមិសាស្ត្រការពារ PGI របស់សហភាពអឺរ៉ុបនៅថ្ងៃទី3ខែមេសាឆ្នាំ2019ដោយទទួលបាននូវការស្គាល់ថាជានិមិត្តរូបនៃប្រទេសកម្ពុជាដោយស្ករនេះត្រូវបានផលិតចេញពីទឹកត្នោតដែលបានប្រមូលនិងកែច្នៃនៅខេត្តកំពង់ស្ពឺកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ